ลูกครูสระวังมันดังเรื่องไว้สระวังเตียงไงลูกบอดครูบังเรียนสระวังสระนั้นอัตนัยชมจังใหญ่ปีลูกครูมันเนี่ยដែលមួយសប្តាហ៍នេះគាត់ផឹកមួយថ្ងៃពីរថ្ងៃហើយនៅពេលគាត់មកបង្រៀនហើយសិស្សខ្លះថ្ងៃខ្លះគាត់ស្វឹងមកដោយអាការៈរាងកាចដាក់កូនសិស្សនៅពេលដែលម៉ោងគាត់បង្រៀនហើយមានពេលខ្លះគាត់ក៏ឃើញលោកនឹងតបក៏មាននាងខ្ញុំសប្បាយរីករាយណាស់ចា៎ដែលតែងតែមានបទចម្រៀងចូលរួមចំណែកជាមួយសង្គមខ្មែរយើងដែលរៀបរាប់អំពីជីវិតនិងការអប់រំហើយសម្រាប់បទគ្រូបង្រៀនស្វឹងស្រានេះក៏មិនមែនមានន័យថាគ្រូបង្រៀនទាំងអស់សុទ្ធតែអញ្ចឹងដែរខ្ញុំនិពន្ធនេះគឺសម្រាប់គ្រូបង្រៀនមួយចំនួននៅតាមជនបទតាមរូបភាពជាក់ស្ដែងដែលខ្ញុំបានធ្លាប់ដឹងចាសម្រាប់ចិត្តនេះខ្ញុំគឺចង់ឲ្យមានបទចម្រៀងដែលមានអត្តន័យចូលរួមជាជាមួយសង្គមទៅជារៀងរាល់ឆ្នាំចាដែលមិនមានផ្ដោតទៅលើតាស្នេហាអូនបងស្នេហាអូនបងតែមកមួយមុខគត់ទេចាបាទសម្រាប់ខ្ញុំគឺជាលើកទី1ដែលបានកំពុងបទចម្រៀងឲ្យបងស្រីចែនស្រីចៃគូនាមមានឈ្មោះទី2ហើយក៏ជាលើកទី1ដែរដែលខ្ញុំបានកំពុងបត់ចម្រៀងដែលមានអត្តន័យចូលរួមជាមួយសង្គមបែបនេះសម្រាប់ខ្ញុំមួយរយៈនេះខ្ញុំចង់និពន្ធឲ្យមានបត់ដែលចូលរួមចំណែកជាមួយសង្គមឲ្យបានច្រើនតែមិនមែនមានន័យថាចោលស្នេហាទេត្រូវតែមានបត់ស្នេហាប៉ុន្តែការចូលរួមចំណែកជាមួយសង្គមនៅតាមរយៈបត់ចម្រៀងមួយបត់មួយបត់គឺពិតជាមានសារៈសំខាន់ណាស់ចាសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់នឹងគ្រប់គ្រងបាត់នេះឲ្យដូចបាត់មុនចាសូមបញ្ចូលខលធូនទាំងអស់គ្នាបញ្ចូលខលធូនទាំងអស់គ្នាចារឿងរាវស្មុគស្មាញសំទុកមួយលេខថ្ងៃនេះថ្ងៃស្អែកសូមចាត់បែងចែកធ្វើជាគុំក្នុងមោងជាគ្រូ